សេណេកិជនជាទីមេត្រីប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងបានបញ្ជាក់ថាមិនច្រានចោលនូវលទ្ធភាពនៅក្នុងការបញ្ជូនกองទ័ពរបស់លោកខាងលិចទៅជួយអ៊ុយក្រែននោះទេដើម្បីសម្្រេចកូនដៅរបស់អឺរ៉ុបនៅក្នុងការយកឈ្នះទីក្រុងមូស្គូនេះបាទតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃអង្គារទី27ខែកុម្ភៈឆ្នាំ2024 ប្រធានាធិបតីបារាំងលោកអេម៉ាណូអែលမ៉ាក្រុងកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសពីការបោះជំហានថ្មីថ្មីមួយចំនួនដើម្បីជំរុញការគាំទ្រអ៊ុក្រែននៅក្នុងសង្គ្រាមប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីជាមួយការសង្កត់ធ្ងន់ថាជំរើសបញ្ជូនកងទ័ពលោកខាងលិចទៅជួយអ៊ុក្រែនមិនអាចត្រូវបានចរចាឡើយដើម្បីសម្ライគោដៅរបស់របបรอบក្នុងការយកឈ្នះទីក្រុងមូស្គូនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអังกฤษទី27ខែកុម្ភៈឆ្នាំ2024លោកマクロンធ្វើការកត់សម្គាល់ កខាងលើបន្តពីបានដឹកនាំកិច្ចប្រជុំមួយជាមួយបណ្ដាប្រទេសមេដឹកនាំអឺរ៉ុបដើម្បីពិភាក្សាគ្នាពីសង្គ្រាមនៅអ៊ុយក្រែនថ្លែងនាឱកាសនោះប្រធានាធិបតីបារាំងរូបនេះបានគូសបញ្ជាក់ដូចជាថាយើងមានការជឿជាក់ថាការយកឈ្នះរុស្ស៊ីគឺជារឿងសំខាន់មិនអាចខ្វះបានដើម្បីសន្តិសុខនិងស្ថិរភាពក្នុងដំបន់អឺរ៉ុបលោកបានបន្ថែមថាជាការបัฒនាมันមានកង្វងសងស៊ីចំពោះការបញ្ជូនកងទ័ពថ្មើរជើងលោកខាងលិចទៅកាន់អ៊ុយក្រែនដោយផ្ទាល់ក៏មិនមែនតែក៏គៀនជំរើសណាមួយត្រូវបានចរចាណៅ ហើយយើងនឹងធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីធានាឲ្យបានថារុស្ស៊ីមិនអាចឈ្នះនៅក្នុងសង្គ្រាមនេះបានឆាប់ក៏បញ្ជាក់ថាលោកម៉ាក្រុងមិនបានបញ្ជាក់លំអិតបន្ថែមពីគោលចំហរបស់បារាំងនោះទេដែលក្រនតើលើកឡើងពីភាពចាំបាច់នៃយុទ្ធសាស្ត្រមិនច្បាស់លាស់និងបញ្ជាក់ថាជំរឹះដែលលោកបានលើកឡើងក៏ត្រូវបានលើកឡើងនៅក្នុងជំរឹះជាច្រើនផ្សេងទៀតផងដែរពាក់ព័ន្ធនឹងសង្គ្រាមនៅអ៊ុយក្រែន